ពីអ្នកក្រោយនឹងឆ្លោះហើយអត់ណៃជាមួយនឹងរាប់មួយទៅអត់តាមម៉ែឲ្យមានរាប់មួយអូនរំរោយមករៃទៅតាំងក្រៃយកអត់ទៅហើយហើយអត់ទៅអាយកទៅណាមួយអំរាប់មួយទៅណារំរោយតាមមិនសមអំរាប់ចិត្តកូនឈ្មោះបញ្ញាទេណាមួយទេបញ្ញាគាត់ដាក់ឈ្មោះហើយដាក់ហើយអូក្អៅអំរំទៅខ្លាំងចង់បានតៃហ្នឹងហើយឲ្យធ្វើកូនអំរំអត់ធ្វើកូនអំរំទេកូនអំរំមិនខ្វះឲ្យលុយចាយអំរំរាយយើងមានក្រែតែមួយណាក្រែតក្រៅមានក្រៅគេហ្នឹងឯងហើយឲ្យមិនឲ្យងាប់ឲ្យកូនមកចង់សិនបាក់ដឹកពេកមិនមិនអោបានគេណាបងបានគេមកចូលទីម៉ែដែរអ្នកសិតឲ្យបងអូយស្អោះប្រហែល3នាទីបាយដាក់ពីនេះបញ្ញាបាទបញ្ញាបាទតែនេះឯងមើលរឿងខំពេកវាថតកុំថតឲ្យឃើញជួបជួបរឿងណាតារូបភាពហ្នឹងតារូបភាពហ្នឹងជួបណាអ្នកមើលអត់ឃើញអូខ្ទាតម៉ាត់ទៀតទៀតកោក្ដួយអីវិលឡើងមិនដែលប្រងសក់ចាប់មកសក់វាឯងអូមួយនោះមានស្គមហ្នឹងចឹងមកអមរមមកយក
ហើយមានជីកកងជីកកងនេះទៀតអើយនេះដាក់កណ្ដាលទៀតមើលមកបានឲ្យបុផាងើបឲ្យនេះឲ្យមីបងអង្គុយមុខម្ដងមើលឈើកោះចៃឲ្យអង្គុយមុខឈើអ្នកកោះឲ្យឈើកោះឲ្យស្និទ្ធឲ្យរុះពងហ្នឹងទុកឈើកោះកូនអ្នកបុផាចាំមកមើលកាមេរ៉ា